បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះគឺថ្ងៃទី1ខែ6 2024ហើយខ្ញុំកំពុងតែដូរទឹកអាងខ្យងហើយទឹកនេះដែរគឺយើងមិនមែនចេះតែដូសចោលទេគឺវាមានផលប្រយោជន៍ច្រើនមែនទែនបងប្អូនឃើញស្រាប់ហើយគឺទឹកនេះសិតតកសំណល់លិមូរបស់ខ្យងញ៉ាំបងឥឡូវនេះខ្ញុំកំពុងដុសវាយកទៅដាក់គល់ដំណាំហើយដំណាំនោះគឺយើងដាក់គល់ពុត្រានេះនេះខ្យងរបស់យើងច្រើនហ្នឹងបងច្រើនមួយអាងនេះប្រហែលជា5គីឡូកូនអាងមួយច្រើនហើយឡូវនេះយើងយកទៅដាក់គល់ពុត្រាពុត្រាផ្អែមពុត្រាបៃរុជាតិរបស់យើងដែលដាំបានចូល5ខែ5 6ខែបងប្អូនហើយលើកនេះយើងអាចទុកក្តាប់បានខ្លះខ្លះហើយដោយសារវាមានដើមដងវារៀងធំដែរហើយអញ្ចឹងតាមដានទស្សនាជាមួយខ្ញុំអស់គ្នានេះទឹកដែលយើងដុសបានយើងអត់ដុសចោលទេបងប្អូនគឺយើងត្រូវការដុសដាក់គល់ដំណាំគឺល្អណាស់មិនបាច់ដាក់ជីក៏បានដែរនេះនេះយើងកំពុងតែដាំសាឡបងហើយឃើញថាវាល្អមែនទែនអាចទទួលយកបានហើយយើងអាចធ្វើជាលក្ខណៈច្រើនបាននេះគឺពុត្រា3រសជាតិរបស់យើងហៅថាពុត្រាចិនបងប្អូននេះបាយបំពង់ច្រើនណាស់យើងបានតែងខ្លះហើយប៉ុន្តែយើងទុករៀងច្រើនដែរដោយសារខ្ញុំចង់បានពូជបំបែកតទៀតអញ្ចឹងខ្ញុំត្រូវការទុកមៀនឲ្យបានច្រើនដើម្បីបំបៅទុកដាំដីដែលយើងត្នេនេះអញ្ចឹងយើងនឹងបំបែកវាដាំបន្ថែមល្អល្អណាស់មានផ្កាឯងនេះផ្កាការនេះប្រហែលជាអាចជាប់ហ៎លោកនេះនេះមានសត្វល្អិតមកក្បាលឃើញថាដើមដីប្រភេទដីខ្សាច់នេះគឺដាំត្រូវមែនទែនឥឡូវយើងបាន3ដើម
រៀងធំដែរបងប្អូននេះអញ្ចឹងយើងខ្ញុំនឹងបំបែកតបានន័យថាយើងតផ្សំវាបន្តទៀតហើយដីនេះអាចយើងដាំបានប្រហែលជា30-40ដើមណាបងប្អូន30-40ដើមដីនេះគឺដីប្រភេទដីខ្សាច់ល្បាយខ្សាច់ល្អមែនតែនងាយស្រួលដាក់ជីហើយស្មៅនេះគឺយើងមិនមែនយើងអត់វៃចោលឬក៏កាត់ចោលអីទេគឺយើងទុកសម្រាប់ជាចំណីកដូបអញ្ចឹងជាការប៉ុណ្ណេះយើងអាចស្មៅនេះយើងដាំបន្ថែមយើងដាំស្មៅបន្ថែមទុកសម្រាប់កត់គង់ឲ្យកដូបអញ្ចឹងយើងអាចឆ្នៃបានច្រើនក្នុងចកាតែមួយស្មៅយើងអាចកាត់ឲ្យកដូបអញ្ចឹងទៅបងប្អូនដាំបន្ថែមអញ្ចឹងទៅហើយដំណាំមានចេកមានដូងមានពុត្រាមានលម៉ាមាននោះគឺដើមនៅរបងនេះគឺដើមកញ្ញុងហៃណាននេះគឺយើងទុកសម្រាប់20-30ឆ្នាំក្រោយច្រើនហ្នឹងបងយើងអាចប្រគងលក្ខណៈគ្រួសារយើងបានយ៉ាងស្រួលហើយសល់ដីកូនស្រែប៉ុណ្ណោះយើងអាចព្រោះស្រូវសម្រាប់ទុកជាខ្លួនឯងផងនិងមន់ទេប្រៀបអីផងនោះគឺទេប្រៀបនោះគឺត្រង់កដោបរបស់យើងហើយនេះគឺអាងខ្យងដោយសារមេឃយើងអត់តន់បានភ្លៀងទេខែនេះខែ6ហើយចូលដល់ខែ6ហើយមិនតន់ឃើញមានភ្លៀងឲ្យមានទឹកទេគ្រាន់តែមកសើមដើម្បីឲ្យស្មៅលាស់ទេបើសិនជាទឹកពេញខ្យងនេះខ្ញុំនឹងបែកចូលក្នុងបលាយនេះពេញនឹងហើយបងប្អូនតែដោយសារឥឡូវវាអត់មានទឹកយើងដាក់ក្នុងកូនអាងសិនហើយនោះគឺកូនដូងអញ្ចឹងត្រឡប់មកវិញគឺទឹកខ្យងនេះគឺយើងដូរពេលដែលយើងដូរម្ដងយើងអាចដងស្រោចគល់ដូងគល់ដំណាំជាហូបផ្លែយើងបានដោយវាសឹងថាជីនេះជាជីលេខ1បងប្អូនដាក់ទៅយើងបានទាំងស្រោចផងបានទាំងមានជាតិជីទៅជាមួយផងអញ្ចឹងផលប្រយោជន៍ខ្លាំងមែនទែនមិនថាដូងមិនថាអីទេដាក់សិតតែល្អហើយខ្ចងនេះដែរគឺបងនិយាយពីខ្ចងនេះថ្ងៃវីដេអូក្រោយខ្ញុំនឹងចេញវីដេអូខ្ចងនេះឲ្យនៅបច្ចេកទេសចិញ្ចឹមខ្ចងនេះសម្រាប់បងប្អូនដោយសារទឹកវាខ្មៅមែនទែនទឹកវារៀងក្រិចទេបងប្អូន
ដោយសាររយៈពេលយូរព្រោះយើងអត់សូវមានទឹកទេអញ្ចឹងយើងទុកតលាទុកតខ្មៅមែនទេហ្នឹងបងទុកតខ្មៅមែនទេដោយសារយើងខ្វះទឹកអញ្ចឹងយើងយូរយូរដូរម្ដងទេយូរយូរដូរម្ដងទេអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយជួយគាំទ្រដូចជាជួយ Subscribe នៅ Channel YouTube របស់ខ្ញុំមួយផងដើម្បីខ្ញុំមានកម្លាំងចិត្តចែកចម្លែកបទពិសោធន៍ដែលមានចែកជូនបងប្អូនបន្តទៀតអរគុណបងប្អូនជម្រាបលា